អ្នកខ្លះក៏អត់យល់ថាការនិយាយដើមនេះវាទាល់នឹងនិយាយអាក្រក់ពីគេបានហៅនិយាយដើមមិនមែននិយាយនេះដូចនេះទេយើងមើលហាឌីសរបស់រ៉ាស៊ូលសាឡាមនៅពេលដែលរ៉ាស៊ូលសួរសាបថាអត់ដឹងនៅមលរីបាតាពួកអ្នកដឹងទេដូចម្តេចគេហៅថារីបាមែនរីបានិយាយដើមណាបាទសាបថាអល់ឡោះវ៉ារ៉ាស៊ូលអាឡាមមានតែអល់ឡោះនៅរ៉ាស៊ូលដែលដឹងនៃពរវិប្រកាសអញ្ចឹងនបីយើងបានរំលឹកថាហ្សិករ៉ាកាអាខោកាបិមាយក្រាមានន័យថាការរំលឹករបស់ណាឯងទៅលើបុគ្គលណាម្នាក់ពុំមួយបែរនៅអ្វីដែលពុំមួយបែរអត់ពេញចិត្តអញ្ចឹងអ្នកខ្លះពេលខ្លះរឿងរបស់គាត់ល្អតែគាត់ចង់ឲ្យអ្នកដឹងទៀតហ្នឹងបាទគាត់ស្ងាត់គាត់ខ្លាចដូចគាត់មានអារម្មណ៍មួយផ្សេងទៅវានាំឲ្យខាតផលរបស់គាត់អញ្ចឹងការណាយើងរំលឹកនៅអ្វីដែលគាត់អត់ពេញចិត្តពេលខ្លះវាល្អទេតែវាទៅជាការនិយាយដើមឃើញទេបាទអញ្ចឹងពេលខ្លះអ្នកខ្លះគាត់អត់ចូលចិត្តទេប៉ុន្តែអ៊ុលម៉ាខ្លះនៅបើនិយាយល្អពីបុគ្គលម្នាក់អានឹងគេហៅថាមិនចូលនិយាយដើមនេះប៉ុន្តែមនុស្សមាននិយាយអល្អណាស់ណាក្រៅតែនិយាយវាសារអាខុសវិញអញ្ចឹងបានសាបសួរថាយ៉ារ៉ាស៊ូលឡោះអាហ្វរ៉ៃតាអ៊ីនកានហ្វីអខីម៉ាអ៊ូតាលោកយល់យ៉ាងម៉េចដែរបើសិនបើអ្វីដែលខ្ញុំនិយាយវាមានសិហ្វាត់វាមាននៅក្នុងបុមួយរបស់ខ្ញុំមែនឃើញណាកលអ៊ីនកានហ្វីហ៊ីម៉ាតាកូលហ្វាកាត់អាហ្ទាប់តាមាននេះបើអ្វីដែលណាឯងនិយាយដូចមាននៅក្នុងលក្ខណៈបុគ្គលហ្នឹងមែនអានឹងឯងនិយាយដើមវាណាវាថាយ៉ាងបាទបើអ៊ីឡាមយកុនហ្វីកហ្វាកាត់បាហតតែបើសិនយ៉ាងឯងនិយាយផ្ទុយវាអ្វីដែលគាត់មានវិញអានេះឯងមូលបង្កាច់គេហើយជាគ្មានចម្រិតណាមួយដែរតែពិសេសអញ្ចឹងកន្លែងនេះយើងឃើញថាបងប្អូនរបស់យើងជាពិសេសគឺនិយាយដល់ត្រង់ស្ត្រីភេទពេលណាជួបគ្នាគាត់ភាច្រើនណាភាច្រើនហ្នឹងយើងទៀមទៀតឲ្យយើងនិយាយប្រេងនឹងនិយាយដល់ត្រង់ទៅត្រង់មកថាអបរុបអបរុបផ្នែកប្រឹងអមែនទេចម្រិតនេះប្រឹងអមែនទេបើមិនអញ្ចឹងទេវាប៉ះពាល់ដល់អ្វីដែលយើងប្រឹងប្រែងសន្សំផលបុណ្យនោះតិចតួចតិចតួចជាពិសេសខែរមធនដែលយើងបានខ្លះអត់ខ្លះអ្នកខ្លះក៏បានបួនអ្នកខ្លះក៏ចេះដល់តែយើងថែមអាខុសទៅទៀតអាប៉ះឡើយដែលយើងបានមានសល់តិចណាស់ហើយសប្បាយហ្នឹងសប្បាយហ្នឹងសប្បាយហើយដល់ពេលយើងក៏ត្រូវបានសបសួរថាបុគ្គលណាឬក៏លក្ខណៈណាដែលនាំឲ្យមនុស្សជួបនរកាច្រើននេះគេដល់ពេលថាអល់ហ្វារយូវ៉ាល់ហ្វាមវ៉ាល់ហ្វារដល់សារបបោមាត់ហ្នឹងហើយនឹងប្រដាប់ភេទតើទៅនឹងបញ្ហាការប្រព្រឹត្តសហាយស្មន់មិនល្អនរឯងនៅនាំមកចូលបាត់កម្មពួកមូអ៊ីស្លាមយើងត្រូវដឹងថាថ្ងៃនេះឬក៏នៅលោកតែនេះយើងធ្វើអីយើងគិតថាស្ងាត់ដៃរបស់យើងលោកទៅប្រព្រឹត្តអំពើអាក្រក់ឬក៏ជើងរបស់យើងនាំឲ្យដើរទៅប៉ុនទៅម៉ាស៊ីនយើងគិតថាវាស្ងាត់តែថ្ងៃក្រោយអវយវៈទាំងអស់នេះហើយគឺជាអ្នកដែលសាកសីលើទង្វើរបស់យើងមានអ្នកសាកសីចេញពីខ្លួនរបស់យើងអញ្ចឹងវាទៀមទីឲ្យយើងទាំងអស់គ្នានេះសម្រួលឬក៏ត្រូវដឹងឲ្យច្បាស់ថាมันបាច់ចាំនរណាជាសាក់សៃទេសាក់សៃគឺអវយវៈរបស់យើងនេះឯងបាទដោយដល់អល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងសូរ៉ានូរអាយាទី24ថាអូซุบิลឡៃមីនាឆៃតានរ៉ាជីមយោមតាឈាដូអាឡៃហ៊ឹមអលស៊ីណាទូហ៊ុមវ៉ៃឌីហ៊ឹមវ៉ារូជូលូហ៊ុមប៊ីម៉ាកានូយ៉ាម៉ាលូគឺនៅថ្ងៃដែរអណ្ដាតរបស់ពួកគេដៃរបស់ពួកគេជើងរបស់ពួកគេជាអ្នកធ្វើសាក់សៃលើពួកគេនៅអវយវៈពួកគេបានប្រព្រឹត្តជាងវាអស់មានន័យថាអណ្ដាតតាមរយៈការនិយាយតាមគេតាមរយៈមូលបង្កាច់គេថ្ងៃក្រោយណានេះគេទៅធ្វើសាក់សីបាទអញ្ចឹងវាអត់មានរឿងអីមួយដែលថាបដិសេធពីព្រោះខ្ញុំសុំចេញប្រធានបទតិចថាបាទមានហេតុមួយនៅពីយើងមកមកសុសាឡាមនៅមានពេលមួយថាលោកអង្គុយអង្គុយលោកញញឹមអញ្ចឹងសាបនទៅពេលណាដែលលោកសកម្មភាពរបស់លោកផ្លែកអញ្ចឹងញញឹមខុសធម្មតាអញ្ចឹងសាបសួរគេបាទថាយ៉ារ៉ាស៊ូលឡោះហេតុអីបានរ៉ាស៊ូលឡោះញញឹមគាត់ថាគាត់ហួសចិត្តនៅក្នុងថ្ងៃកិយាម៉ាត់ទៅបាទមនុស្សទៅឆ្លោះនឹងអល់ឡោះជាម្ចាស់បងឯងយ៉ាងមកហើយថ្ងៃកាត់ក្តីជួយនឹងអល់ឡោះនៅក្នុងការតោះស៊ីនេះបានលើកឡើងថាឆ្លោះយ៉ាងម៉េចឆ្លោះថងថាអល់ឡោះមិនមានយុបកុលម្នាក់ម្នាក់គឺនៅខាងឆ្វេងដៃស្ដាំដៃរបស់យើងគឺមានលក្ខណៈកាត់ត្រាទាំងអស់បាទដល់ថ្ងៃនេះបង្ហាញបញ្ជីនឹងថាឯងឯងធ្វើខុសគេថាអត់យក
គាត់ថាអត់យកបដិសេធបដិសេធបងអញ្ចឹងក្នុងហាឌីសគាត់ស៊ីថាជឿបើសិនជាសាក្សីក្រុមគ្រួសាររបស់ណែឯងអត់យកអត់ទទួលអញ្ញាតអត់ចង់និយាយថាប្រពន្ធរបស់ណែធ្វើសាក្សីរបស់ណែកូនបានធ្វើសាក្សីលើណែអត់យកទៀតតោះតែសាក្សីនេះចេញពីខ្លួនរបស់គាត់បាទអញ្ចឹងបានក្នុងយុទ្ធកូរ៉ានអល់ឡោះឲ្យមាត់លេងនិយាយថាដៃជឿទៅវិញជាអ្នកសាក្សីដល់ថ្ងៃនេះបាននិយាយថាអាដៃជឿតែយើងដើរទៅទៅលួចមាត់គេដៃនេះលពឹសទៅបេះរបស់គេឃើញរបស់គេខ្លះមិនទាន់នឹងជ្រុះពីដៃហ្នឹងរើសបានស្ដាយសិលរបស់ឬបានណាថ្ងៃក្រោយជាសាក់សេទៅអញ្ចឹងកន្លែងនេះហើយជាកន្លែងដែលយើងត្រូវប្រុងប្រយ័ត្នហើយវាកើតច្រើនវាអស់គឺទៅលើពីជាស្ត្រីភេទរបស់យើងនៅតែណាយុវបញ្ហានេះអញ្ចឹងរបស់នេះគឺសូមឲ្យពុំមួយអ៊ីស្លាមយើងក្នុងនាមជាប្រៃនេះគឺប្រឹងប្រែងណាស់ហាត់ជាមួយនេះ